ចឹងតើតោះនឹងប្លង់ចំណុច NC មេតិតែ NC មេតិយើងចូល file path ចឹងណាជាធម្មតាគឺយើងមានប្លង់តែយើងជា default គឺយើងមាន base reference plan ហើយបើកមកហ្នឹងគឺជាប្លង់ហើយជាធម្មតា3ប្លង់ហ្នឹងគឺយើងគូបានរកសឹងតែទាំងអស់ហើយហ្នឹងហើយប៉ុន្តែទៅតាមចាក់ស្ដែងទៅតាមលំហាត់ខ្លះបញ្ហាខ្លះគឺយើងត្រូវការបង្កើតប្លង់បន្ថែមតែអញ្ចឹងមុននឹងដល់លំហាត់មួយនេះខ្ញុំនឹងនិយាយពីប្លង់បន្ថែមឧបមាថាឥឡូវខ្ញុំមានប្លង់3នេះនេះគឺ top plan front plan right plan ឧបមាថាខ្ញុំចង់បានប្លង់មួយស្របជាមួយប្លង់នេះមួយ top plan ខ្ញុំទៅធ្វើម៉េចខ្ញុំចង់បានប្លង់បន្ថែមអញ្ចឹងយើងអាចសាមញ្ញ control C control V ចេញអត់ចេញទេយើងតេស្តសិនណាអត់ចេញទេអូខេអញ្ចឹងយើងមកមើលនៅកន្លែង home tab ហ្នឹងណានៅចិត្តអាសញ្ញានេះវាដាក់ថា plans អញ្ចឹងវាមានអាទី1ហ្នឹងគឺ coincident plan ដាក់មកត្រូវ coincident plan អញ្ចឹងយើងមើលអាគេសរសេរបន្តិចហ្នឹងទៅគេថាបង្កើត reference plan នៅក្នុង plan មួយតែតាម plan ដែលយើងបាន select មានថាយើងចង់បង្កើតប្លង់មួយតាមរយៈយើង select ប្លង់ណាមួយមកវាដូចយើង clone ឃើញមកអញ្ចឹងហ្នឹងហើយហើយយើងតមកទៀតវាមានតែថា more plan អញ្ចឹងយើងចុចក្រោមមកវាមាន normal to curve មានថាកែងទៅនឹងខ្សែកោងប្លង់កែងខ្សែកោងby 3 point មានថាប្លង់កើឡើងតាមរយៈ3ចំណុចអញ្ចឹងជាធម្មតា3ចំណុចរត់ត្រង់គ្នាយ៉ាងតិចត្រូវកែ3ចំណុចរត់ត្រង់គ្នាបានយើងអាចបង្កើតបានប្លង់មួយមិនមែនតែ4ចំណុចរៀងជាចតុកោណកែងទេអូខេ tangent plan គឺប្លង់ដែលវាប៉ះទៅនឹងប្រភេទជាស៊ីឡាំងកោង sphere torus spline surface អញ្ចឹងទៅខាងមួយទៀតគឺ coordinate system អូខេអាហ្នឹងកំណត់លើចាប្លង់មួយនេះយើងចង់កំណត់ coordinate វានៅកន្លែងណាផ្សេងៗអញ្ចឹងហើយអញ្ចឹងយើងមិនដល់ទេឥឡូវយើងសិក្សាអានេះមួយគឺ coincident plan បកប្រែមកថាប្លង់ចៃដន្យអូខេណែអញ្ចឹងខ្ញុំចុចលើ coincident plan នេះមកខ្ញុំ clear លើ plan នេះមួយពេលនោះវាលោតប្លង់មួយទៀតឃើញអត់មានសញ្ញាព្រួយនេះអានេះគឺ steering wheel ដែលយើងអាចទាញវាទៅឡើងទៅលើ sorry មកទៀត please សញ្ញាព្រួយមកនេះទៅលើទៅក្រោមអញ្ចឹងទៅអូខេឥឡូវខ្ញុំចង់ឲ្យបានប្លង់ហ្នឹងធៀបជាមួយអាប្លង់ដែលយើង select មិញធៀបគ្នានឹងប្រហែល50អញ្ចឹងយើងបានប្លង់មួយប្លង់ថ្មីនេះឃើញនៅក្នុងអានេះវាបានដាក់ដែរ plan លេខ4ដោយសារយើងមានប្លង់3ជាស្រាប់ហើយអញ្ចឹងអានេះប្លង់ទី4នេះដែលយើងបង្កើតនេះហើយវាកម្រិតវាប្រហែលមិញយើងដាក់50ហ្នឹងហើយគឺយើងអាប្លង់ហ្នឹងគឺយើងអាច rotate វាបានដែរតែថាឥឡូវខ្ញុំចង់ឲ្យវាកែងវិញអញ្ចឹងយើងដាក់វិញប្រហែល90អីចឹងទៅតោះណានេះគឺនៅក្នុងអានេះជាមួយគ្នាក្នុងប្លង់មួយនេះហើយគឺយើងអាច select បវល់វាកែងហើយយើងទាញទៅមុខទៅក្រោយអញ្ចឹងបានដូចគ្នាឃើញអត់ណាហ្នឹងយើងបង្កើតប្លង់មួយតាមរយៈបន្ថែមមួយទៀតតាមរយៈ coincident plan យើង click coincident plan ហ្នឹងមកហើយយើង click លើប្លង់ណាមួយទៅតែមកទេវាមានសញ្ញាឲ្យយើងទាញទៅមុខទៅក្រោយបវល់ទៅណាទៅណីតាមតែចិត្តយើងចង់បានតោះណាហ្នឹងហើយតែខ្ញុំសួរចេះវិញខ្ញុំសួរថាបើប្លង់នេះអូខេមើលបវល់វាប្លង់នេះអញ្ចឹងហើយបើខ្ញុំបវល់ចេះខុសគ្នាមួយអាប្លង់មិញអត់ដើម្បីងាយស្រួលឥឡូវខ្ញុំ copy វា copy មកហើយខ្ញុំបវល់វាខ្ញុំដាក់ចំអាគល់នេះមកនេះសួរថាប្លង់ពីរនេះតែមួយឬក៏ផ្សេងគ្នាបិទ reference plan នេះពីរប្លង់នេះតែមួយឬក៏ផ្សេងគ្នាឥឡូវខ្ញុំរុញទៅចេញមួយទៀតបើថាចេះអានេះមិនវិញអញ្ចឹងបើសិនវានៅក្នុងប្លង់ចេះតែតាមទស្សនវិស័យបត់ Euclid គេនិយាយថាប្លង់គឺជាផ្ទៃរាបស្មើគ្មានកម្រាស់គ្មានដែនកំណត់អញ្ចឹងវាមានដែនកំណត់ទេទោះបីវារៀងមិនក៏ដោយតែវានៅក្នុងប្លង់តែមួយតែវានៅក្នុងផ្ទៃតែមួយទេអត់អញ្ចឹងអាហ្នឹងគឺជាប្លង់តែមួយទេកំណត់ទោះបីជាយើងចង់ design វាក៏ដោយអានេះខ្ញុំសុំយើងតាក់ទងនឹងប្រភេទនៃប្លង់អារូបរាងគេថា characteristic របស់នៃប្លង់អញ្ចឹងទោះបីវាទូចក៏ដោយធំក៏ដោយបើវា rotate មិនក៏ដោយតែនៅក្នុងប្លង់តែមួយអានេះតែមួយគឺមានតែប្លង់តែមួយឯងចុះបើសិនយើងទាញមកចេះអូខេ
បើយើងទីមកអញ្ចេះគេថាប្លង់ពីរហ្នឹងស្របគ្នាអូខេហើយបើសិនឥឡូវខ្ញុំបង្កើតប្លង់មួយទៀតឥឡូវខ្ញុំមានប្លង់មួយបន្ថែមទៀតអូខេហើយខ្ញុំ rotate វាដល់90ចឹងប្រភេទបែបនេះគេថាប្លង់ពីរកែងគ្នាអូខេហើយទោះបីជាវាបើយើងទាញទៅឆ្ងាយចេះគេអាចប្រើពាក្យមួយទៀតគេថា orthogonal ហើយតាមអ្វីខ្ញុំចាំណាតែខ្ញុំបើខ្ញុំនិយាយខុសកន្លែង orthogonal ហ្នឹងខ្ញុំអត់នេះជាស្រ័យមកតែអាហ្នឹងគឺតែមួយមានថាកែងគ្នាហើយបើយើងនិយាយតាមទិសដីទៀតគេថាប្លង់ពីរកែងគ្នាលុះត្រាតែមានបន្ទាត់ពីរកែងនឹងបន្ទាត់មួយទៀតនៅក្នុងប្លង់មួយទៀតមានថាតាមទិសដីអាហ្នឹងនិយាយទិសដីដើម្បីបញ្ជាក់ថាដើម្បីស្រាយថាប្លង់មួយនេះកែងជាមួយនឹងអាប្លង់មួយនេះចំកែងមួយប្លង់មួយនេះគឺយើងត្រូវតែស្រ័យធ្វើម៉េចឲ្យឃើញថាបន្ទាត់មួយនេះកែងជាមួយនឹងបន្ទាត់ពីរនេះនៅក្នុងប្លង់នេះកែងជាមួយនឹងបន្ទាត់ពីរដែលផ្សំគ្នាក្នុងប្លង់មួយទៀតអានេះទិសដីអូខេបាទអញ្ចឹងបើយើងនិយាយទិសដីច្រើនតែយើងសម័យយើងដឹងថាអានេះវាពីរកែងស្របអូខេហ្នឹងហើយចាអានេះគឺតកតនឹងការបង្កើតប្លង់បន្ថែមយើងប្រើcoincident plan អូខេឥឡូវខ្ញុំគូសអីមួយខ្ញុំអាចថាខ្ញុំគូសវងមូលមួយវាជាស៊ីឡាំងបែបនេះហើយខ្ញុំចង់បានប្លង់មួយដែលវាកែងត្រង់ចំណុចណាមួយនៅលើវងហ្នឹងអញ្ចឹងយើងអត់អាចប្រើ coincident plan មកបានទេព្រោះអាប្លង់នេះខ្ញុំចង់វាកែងនៅអាកន្លែងកោងនេះផ្ទៃ surface វាបានតែបើយើងប្រើចេះវាបានប្លង់គេបានតែស្របសម្រាប់ផ្ទៃនោះទេអញ្ចឹងអូខេហើយយើងថាចុះបើយើងបានប៉ុណ្ណេះហើយយើងប្រវល់វាទៅអានេះអាចត្រូវបានយ៉ាងដែរគេថាបើកែងក្នុងនេះដាក់90ចឹងមកអញ្ចឹងបើបែបនេះមានថាប្លង់ហ្នឹងវាកែងនៅត្រង់ចំណុចណាត្រង់ចំណុចមួយនេះហ្នឹងប៉ុន្តែបើយើងចង់ឲ្យវាកែងនៅត្រង់ចំណុចណាផ្សេងទៀតអញ្ចឹងគឺយើងប្រើប្លង់មួយផ្សេងទៀតnormal to curve អូខេយើង click លើ normal to curve ហ្នឹងមកយើង select លើកន្លែងណាមួយនៅលើផ្ទៃមួយហ្នឹងនេះអូខេចានេះវាកែងនៅត្រង់ចំណុចមួយនេះឬក៏ឲ្យយើងអាច place ទីតាំងណាមួយក៏បានដែរចង់វាកែងនៅត្រង់ចំណុចណាមួយក៏បានឃើញអត់កែងត្រង់ណាក៏បាននេះប្លង់នេះកែងត្រង់ចំណុចមួយហ្នឹងអូខេហើយបើយើងយក normal មួយទៀតឲ្យវាកែងនៅនេះមួយទៀតក៏បានដែរអាហ្នឹងគឺប្លង់កែងខ្សែកោងគឺគេចង់និយាយថាប្លង់មួយហ្នឹងកែងនៅត្រង់ចំណុចមួយហ្នឹងនៃខ្សែកោងមួយហ្នឹងអូខេហ្នឹងហើយប្លង់គេមួយទៀត tension ប្លង់ tension អញ្ចឹងវាយើងត្រូវការ select ផ្ទៃកោងនេះប្លង់ប៉ះអញ្ចឹងយើង select មកយើងដាក់កន្លែងនេះមកនេះឃើញអត់យើងបង្កើតបានប្លង់មួយប៉ះកន្លែងហ្នឹងតើកន្លែងហ្នឹងវាដូចបន្តប៉ះនឹងរង្វង់អញ្ចឹងយើង click កន្លែងណាវាប៉ះកន្លែងហ្នឹងអញ្ចឹងបើយើងគូសរង្វង់មូលមួយឥឡូវគូសរង្វង់មូលមួយទៀតនៅលើប្លង់មួយហ្នឹង control សោះហេយ៉ាគូសខុសប្លង់ខ្ញុំ select ប្លង់ឲ្យខ្ញុំនេះមកមិញខ្ញុំគូសរង្វង់មូលចេះមួយអញ្ចឹងប្លង់ហ្នឹងមិនបន្តរង្វង់មុននឹងកែងហើយយើង select មកខ្ញុំបិទ symmetric ហ្នឹងនេះអញ្ចឹងវាបន្ថែមក៏ប៉ុណ្ណេះទៅតាមកន្លែងវាកោងកន្លែងវាប៉ះហ្នឹងហើយនេះគឺវាប្លង់ដែលវាប៉ះរង្វង់ហ្នឹងហ្នឹងហើយអញ្ចឹងអានេះតកតងនឹងការបង្កើតប្លង់គឺយើងមើលតាមហ្នឹងបើយើងចង់បានប្លង់យើងប្រើឡើងហ្នឹងបើ IC point ចាំយើងនិយាយសិក្សាគ្នាពេលក្រោយឥឡូវយើងមកត្រឡប់មកមើលលំហាត់របស់យើងវិញខ្ញុំថាមួយនេះអត់មានអីពិបាកយើងគូសវងមូលសិនគូសតាមវងមូលប្លង់មួយណាស្តាប់មួយណាមិនក៏បានដែរអញ្ចឹងខ្ញុំនឹងគូសអានេះប្លង់មើលពីណាមើលពីស្ដាំទៅអញ្ចឹងយើងគូសវងមូលពីលើមើលពីលើអញ្ចឹងស្រួលជាងខ្ញុំគូសវងមូលខាងក្រៅ60 50ប្រូអិនយកប្លង់មកយើង select លើប្លង់នេះមួយtop plan control សោះ50
mà tiếp trên thời cái extrude vào này tụi bạn sẽ sắp rồi cho nên extrude vào dương phở symmetry trên đó về cái nhập base nó mà đây cái đá đó lò sẽ sắp ơi tầm mà tiết ok dương thời các cùng vùng mù lên này dương chọn này dương mưa phong mưa bị mốc vùng mù nó khang khẽ vía xăm sức hàng có một thầy bộ váy với màn bộ váy vía rồi mình chỉ hai sập hết chẳng những ai cu mệt bán những ai này vô tờ phong này mà phơi của ba này ngắn đấy sưu tiền ngắn đấy men thời ca phong tên của ba này bởi dương bị phim men tên tới những ai phở trên của ba này nhưng mình cu tại sao mấy nhóm cu nó trong vậy trong việc đo chuẩn bị lò mệt bây giờ cùng vùng mua mui này cái đạn này nữa đó ấy extrude xong khai mà trong được vậy này chắc nhung do vùng mua máu nhưng select fly cái front control so h chơi nhưng select chết nhưng select fly mới nó control so h cùng chết số ta với vùng mua nữa này nó năng khăn nồng đó là sai nhưng select fly khăn nồng chắc nhưng vậy tới select a select v nó cứ dùng khá là dương bật fly cu máu ở bên chụp ảnh hà tại mà tiếp dương select tay khăn nồng máu tại vì bạn select đó chẳng dương công ai một bạn ngạm dương không ca select những bật hơn nào bên này dương thử 2 với 2 với sân mắt kìa 2 plan nâng tới dương sùa select nè hay dương extrude xong khai máu đó vô mảng rồi đau luôn còn đấy khăn nó miên mà nè tao mày không về cái nó trong khăn nó miên nó select mấy như cho điểm lệ nó đó chống tử tới cho khăn nó như thế mày tim nhớ đại giỏi đó sai về sai chụp anh em bật design thân video này đại giỏi đánh chứ bởi vì đánh giấy nhưng tốt khó rồi đó trên cái lại ní nhầm vợ toàn vốn cụ bên em máu đây lại ní maintain tới cái dương ai thua trên mùi tiền cái dương subtract về cái nhà là cái subtract á trong như mới dần thở được tới anh ấy tao với intersect meta tao với chụp cái này mà bị cắt chỉnh bàn bây giờ dân công kích AC với hé với anh ấy dân sẽ lại tới dân thì là cho bán tạm đang tới đấy tầm mà tiết dân sẽ lại tay này máu tay ngàn cái đấy hay những bật đi giải thân thân bởi những bật tế vì cho về kì vì có chi chụp ở lượng ní vì cho bản lại hold chụp concentric vì cho offset vì cùng một lượng không nâng tỏ chứ nhưng cùng từ nhảy sở những bật design thì tới cùng mọi việc detect khi on nữa hay như select bật này máu nhưng ai thì bán select đầu tiên nhưng click sẽ nhập lui đi máu thế đánh đây đánh đây tâm trí tiền một tới ok chẳng có máu lương vô đổi tầm mà tiết đàn đây mình như thơm mạch bàn vụ mua khăn non đó khăn kẻ đọc hèm cùng pua vía mà sam hèm mình chỉ khiến sam phòng người mình chỉ đâm vậy thứ mày nhưng vào style từ đá rồi coi dương miên style không mày mà nhưng vào style từ đá bây giờ select phong người này phong hàng non không select ba này thứ mày tránh dương thời ca bằng ca phong số ta bằng ca phong người này phong thòng đá concentric thòng đá constant thòng đá normal to curve để có tension tam ca kịch bởi nắng sao tại ai từ đuôi tầng 7 đây phần té bởi dương kịch pika và các normal long là cày ở bên cây này nè giờ tới rồi này vô phía vậy trong giờ lấy ở dân vong kịch hà thứ mấy của xi lăng này đi cho các bạn mà dân phở phong cây ở bên cây này này nè bị ót rồi cái nhận viên tế nhưng mà này ra phong cây man tế bật cái như bật con chỉ cu màu chơi nè chống phong bởi dân cu tới viên extrude mình chơi vì nè mình chơi bạn bây giờ phở phong pa ok bây giờ phở phong pa nhưng cu phong mất pa vậy đó mẹ tha nhầm tới nó ní
បើសិនជាយើងប្រើប្លង់ប៉ះមានថាយើងប្រកាសជាគូបានប្លង់មួយប៉ះឡើយនេះចេះតើអត់ប្លង់មួយនៅកន្លែងហ្នឹងឬក៏ប្លង់មួយនៅកន្លែងនេះអូខេអានេះប្លង់វាបើយើងគូឲ្យវាប៉ះវាទៅប៉ះកន្លែងហ្នឹងតែមកទៀតយើងគូវងមូលយើងចប់ប៉ុន្តែសួរថាពិបាកស្រួលអត់វាអត់ស្រួលទេតែខ្ញុំនឹងបង្ហាញពីវិធីហ្នឹងអូខេអញ្ចឹងទី1គឺយើងប្រើវិធីដែលខ្ញុំគិតថាគ្រាន់បើជាងហ្នឹងគឺយើង select ប្លង់មួយនេះប្លង់ខាងក្នុងណាហើយយើងរុញទៅខាងនេះរុញទៅមែនយើងសិក្សាវាមកពីផ្ចិតមកនេះមែន10ពីផ្ចិតមកនេះមែនពីនេះមកដល់នេះ50ហើយអាចំណុចផ្ចិតរបស់វានេះមកនេះ10អញ្ចឹងយើងទាញប្លង់មួយនៅណាក៏បានដែរឬក៏ចេះក៏បានដែរចេះបានដែរយើងកាត់ដល់ក៏មិនខ្ញុំភាំងដែរយើងយកចេះខ្ញុំវងមូលមកស្រីខ្លាំងមួយនេះតើអត់ control សោះហាយើងគូននេះមែន15 15 10បាទអូខេមាននៅណានៅនេះតើអត់ហើយយើងធ្វើមិនទៀត domain smart dimension ហើយដាក់នេះអូខេអា15អានេះ10ហៅ40ចឹងមកក៏បានដែរតោះណាត់ហើយយល់អត់បាទចឹងតមកទៀតយើងselectផ្ទៃខាងក្នុងទៅហើយយើងធ្វើដូចមិញនេះប្រហែល36បុចហើយយើងកាត់អាខាងក្នុងចោលនេះចេះអូខេចឹងក៏បានឬក៏អានេះមកទីអានេះតាក់តិចនេះយើងធៀបមកប្លង់នេះមួយទៀតយើងទៅទិញប្លង់ហ្នឹងមកសិនមកប៉ុន្តែទិញប្លង់ហ្នឹងមកវាដូចតែប្លង់នេះដដែលព្រោះថាប្លង់វាផ្ទៃរាបស្មើគ្មានកម្រាស់មានដែរកំណត់នេះតែយើងទាញចឹងមកឲ្យស្រួលយើងបាទប៉ុណ្នេះហើយបាទយើងទៅយកវងមូល select លើអានេះមក select លើប្លង់មួយហ្នឹងប៉ុន្តែយើងគូសមកទីមិនដដែលយើងត្រូវការធៀបវាដដែលទៅនេះគូសមកវាដូចគ្នាមួយអាប្លង់ base នោះដដែលទេអូខេបើមួយផ្សេងទៀតគឺយើងអាចធ្វើមិនបានគឺយើងអាចយក tangent អូខេ tangent ខ្ញុំ select ផ្ទៃមួយនេះហើយឲ្យវាកែងហ្មង90ដឺក្រេនេះប្លង់មួយនេះអូខេតមកទៀតខ្ញុំគូសវងមូលលើប្លង់មួយហ្នឹងមក control សោះហាណា15 10តមកទៀតយើង extrude មិនអំបិទ symmetric សិនអញ្ចឹងបើទៅខាងនោះមែនអាឡៃនេះទៅខែគួយកណនីតិចមែនតែបើខែនេះមកមែនអានេះ20អាណា20ជប់អានេះអាខាងក្រៅនេះវាមក30អញ្ចឹងកម្មវា15អូអានេះកាត់ចិត្តយើងកាត់ចិត្តវា15បូកអានេះប៉ុន្មានទៀតអត់កើតយើងកាត់ចិត្តវិញមានថាយើងចង់រកប្រវែងប៉ុណ្ណាយើងចង់រកប្រវែងអានេះមិនកន្លែងយើង extrude អញ្ចឹងយើងចង់ថា extrude ដល់នេះប្រហែលអញ្ចឹងយើងត្រូវយកអាប្រព័ន្ធនេះបូកមកប្រព័ន្ធនេះថតអញ្ចឹងប្រព័ន្ធនេះវាស្មើនឹងកម្មនៃអាវងមូលខាងក្រៅ15ថតបើកប់ចិត្តវា30ថតហើយបូកជាមួយអាណាប្រព័ន្ធនេះប៉ុណ្នេះមែន18ថតអញ្ចឹងវាត្រូវប្រហែលឬក៏អូខេគេគិតថាអញ្ចឹងសោះអញ្ចឹងវាត្រូវមក15បូក18 30មែន33អញ្ចឹងខ្ញុំត្រូវ extrude វា33អូខេហើយអានេះបើយើងទៅ extrude ទៅលើវិញយកមែនយកចាំមកទៅហើយ smart dimension មកទៅអាកន្លែងនេះក៏ដូចគ្នាដែរមែនថែមទៅយើងគុំនេះយើងធ្វើចេះមកទៅលឿនទៅមិនលឿន
extrude វាមកអូខេយើងប្រើ smart dimension កន្លែង style tactic smart dimension លើ 3D ខ្ញុំកំណត់ពីនេះមកនេះមែន38អូខេ36នោះអញ្ចឹងយើងមកមើល dimension ឡើយនេះកាន់តែវែងឆ្ងាយដល់ទៀតវាមានអាសញ្ញាព្រួយនេះនៅលើ 3D បើពេលយើងកំណត់លើ dimension លើ 3D យើងចង់ប្រែប្រួលវាមានអាខាងនេះមានអាខាងនេះអានេះបើយើងចុចអាទៅវិញទៅមកនេះគឺពវល់ទាំងអស់ប្រែប្រួលទាំងអស់បើយើងយកអានេះវាវល់តែបាតវាហើយបើយើងយកអានេះវាវល់អាខាងលើហ្នឹងមើលនេះអញ្ចឹងយើងមើលតាមសញ្ញាព្រួយខ្ញុំកែអានេះវិញមកខ្ញុំយក36មកចេះតើមិនទៀត smart dimension ទៀតនេះ18កំណត់ខាងណាយើងកំណត់នេះដែរ18ចុះមកដល់ទៅអានេះវាលោទៅ33អូខេអញ្ចឹងចេះមួយទៀតចាក់សោវាទៀតបានអត់ចាក់ឲ្យវាចេញកំហុសអានេះខ្ញុំកំណត់ខាងនេះមកមែន18អារើតិចចឹងកំណត់លើ 3D នេះអត់ស្រួលទេអញ្ចឹងយើងធ្វើម៉េចអត់កំណត់អត់ចាក់សោវាទេអត់ចាក់សោវាទេធ្វើម៉េចមកកៅឯ18កៅញ៉ៃញ៉ៃហើយអញ្ចឹងយើងកំណត់ដូចមិនកំណត់ដាក់ dimension ចឹងលឿនយើងដល់ប៉ុណ្ណេះហើយមួយជើងទៀតយើងវាស់ចឹងមក extrude ចឹងតាមហ្នឹងមកបាទនេះវា36ប៉ុណ្នេះមែនប៉ុណ្នេះគឺ30 18វាប៉ុណ្ណា15អញ្ចឹងអានេះ extrude វា3បាត់ណាចុះ3អានោះវាតែអត់ត្រូវយកត្រូវអូអញ្ចឹងមានថាគោះតាមនេះវាញ៉ៃញ៉ៃអញ្ចឹងយល់អូយើងកំណត់ plot នេះទៅរវល់ជាងបើយើងកាត់ពី tension មកវាពិបាកហាត់មួយហ្នឹងអញ្ចឹងយល់អូធ្វើចេះល្អបំផុតនេះអស់ហើយបានប៉ុណ្នេះយើងគូវងមូលធៀបជាមួយអាប្លង់មួយនេះប្លង់មួយនេះហើយយើងគូសនេះទៅ15 10ស្រែវានៅកណ្ដាលចឹងមកនេះចេះស្រួលជាងបើយើងដាក់ពីលើចឹងកំណត់វិលហ្នឹងហើយតមកទៀតចេះ extrude វាមកតោះកំណត់ dimension នេះហ៎ smart dimension 15 10 ពីផ្ចិតនេះមកជាមួយនេះ40នេះតមកហើយយើង select អាផ្ទៃខាងក្នុងហ្នឹងអូខេហើយយើងទាញវាមកសងខាងមកចប់រឿងមែន36តមកទៀតយើងចោះវាទៅកាត់អានេះចោលហើយ select អានេះទាញទៅក្រោយអស់ចឹងខ្ញុំគាត់ថាអានេះវាលឿនយើង rapid យើងលឿន25នាទីបាទ